នមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតោរតនតយស្សៈញោមព្រះអង្គសន្និបាតសកាថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍ដែលជារតនៈដ៏ដុងដំប្រសើរពុពុះលើសលោកដោយសេចក្តីគោរពកោក្រែងនៅក្រៃលែងសន្និបាតសកាចំពោះបកណាគុណចាស់បាននិមន្តមកគុណចាស់តវិចិត្រនឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្រប់គ្នាមានលោកយាយលោកបាសិកានួនទូចនួនតូចតូចយីទូចទូចណាហៅយាយខិតព្រមទាំងកូនចៅបានរៀបចំធ្វើទីបន់ចៃ4ចម្រើនបុជននិងពិសដា7ចប់និងគម្រប់ខួបជូនចំពោះអ្នកម្ដាយបាសិកានួនទូចហើយយាយខិតណែនួនទូចមកបានណាណែបាច់ហៅអីទៀតឯណានឹងឧទ្ទិសកុសលជូនដល់លោកតាហែមឡាយកូនប្រុសឡាយភេងកូនប្រុសឡាយភីកូនប្រុសឡាយផាតកូនប្រុសឡាយផល4ហ្នឹងណាកូនស្រីឡាយផុនកូនស្រីឡាយផាន់និងកូនប្រុសឡាយហៀង7នាក់ទៅអស់ហើយនៅលោកយាយនៅត្មែនេះធ្វើម៉េចបនគេមកដល់យើងណាបនម៉ែខ្លាំងជាងបនកូននឹងឧទ្ទិសកុសលជូនដល់ជីដូនជីតាញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខាងមុខហើយនោះកម្មវិធីបុណ្យនេះគឺប្រព្រឹត្តទៅនៅថ្ងៃអាទិត្យ13រោចខែកដិកឆ្នាំកុលឯកសៈពុទ្ធសករាជ2563នៅនឹងគេហដ្ឋានរបស់បាសិកានួនទូចស្ថិតនៅភូមិស្លែងមានជ័យឃុំឆ្វាងស្រុកពញាឮខេត្តកណ្ដាលសូមអនុមោទនាហើយបន់សូត្រមន្តតាំងថ្ងៃទេសក៏បានឲ្យហើយចឹងតែស្រួលពេលភ្ញៀវមកអត់ណែជួនពេលជាមួយលោកទេទេទេ
សូត្រមន្តទេសនាឲ្យដាច់ប៉ັດចឹងទៅល្ងាចឡើងទទួលភ្ញៀវតែម្ដងអត់មានកូនទទួលផងអស់កូនតែចាំនៅចៅចៅគឺទាំងតើប្រឹងមើលជីដូនណែថែតមជីដូនមានកូនណាមើលថាមានកូនទៅដើម្បីកូននឹងបានមើលខ្លួនឯងពេកចាស់មែនអត់ញោមណែចង់មានកូនមានអីនឹងគិតអញ្ចឹងម្នាក់ៗនោះអត់ទៅលោកអត់គិតមិនខ្មិចហើយណាញោមញាតញោមមានកូនមានអីគេគិតចុះលោកគិតតែមិនអែនណែគិតតែមិនទេចាអែនណែអានឹងគិតថាមានកូនជួយមើលប៉ុន្តែបើកូនស្លាប់ចោលអស់ចឹងបានណាមើលអានឹងមានមិនតិចអ្នកទេដែលកូនទៅអស់នោះមិនតិចអ្នកទេអ្នកខ្លះទៅម៉ែនៅស្រុកខ្មែរកូននៅស្រុកគេក៏ដូចជាអត់ដែរហើយពេលខ្លះម៉ែនៅស្រុកខ្មែរកូនក៏នៅស្រុកខ្មែរដែរប៉ុន្តែកូនមិនដែរមកអើតគឺស្មើនឹងអត់ដែរអញ្ចឹងមកហាកុំអស់សង្ឃឹមអីបួសអញ្ចឹងក៏មិនអីអ្នកបួសគឺអ្នកខ្លះឲ្យអត់ដែរហើយអ្នកខ្លះទៀតហ្នឹងមានកូនមានចៅគេដែរប៉ុន្តែកូនចិត្តមិនបានក៏អត់ដែរស្មើនឹងអត់អានណែកូនគេមកដឹងតែពីទាដឹងតែពីខ្ចីដឹងតែពីមរបើវាអត់ពឹងឯងវាមិនខ្ចីមកទេតន្តមានការត្រូវការនេះត្រូវការលុយតាំងមកអំប៉ែអំប៉ែឮតែឯងលក់ដីហ្នឹងវាមកញឹកមិនអត់ទេវាមកងើយចឹងទៅដកដានចង់បានគេថែមនៅណាវាមិនចេះតែបានល្អទេចឹងបានថាញាតញោមមានកូនល្អចាត់ទុកថាមានបុណ្យហើយណាញោមតែមានកូនគេចេះគិតគូរគេមើលថែគេយកចិត្តទុកដាក់គេចាំនឹងចាត់ទុកថាយើងមានបុណ្យហើយព្រោះអត់មានបុណ្យទេគេយកទៅចោលនៅវត្តណាញោមណានោះខំចាំកូនឥឡូវហ្នឹងដឹងយ៉ាងម៉េចទេយកទៅចោលវត្តទៅដឹកទៅយកទៅចោលហ្នឹងទៅជិលប្រាប់កន្លែងនៅពីណាបាត់ដបងណាហ្នឹងអានឹងនឹងធ្វើម៉េចអ្ហាយកកូនទៅចាត់បានហើយមែនទេណាកូនខ្លះហ្នឹងញោមនិយាយទៅចុះដែលបាននិយាយនិយាយខ្លះណាអត់ថាអីណាកូនខ្លះមកខឹងម៉ែអត់ចែកលុយឲ្យអត់ចែកគេឲ្យញោមមិនខឹងខ្ញុំអត់ដឹងចឹងខ្ញុំចង់កើតមកទេយកប្រឹងមកឬអីយអាណាគេហៅមកគ្មានឲ្យអីម៉ាស់គេណាស់រាល់ថ្ងៃហ្នឹងមិនចង់ហៅគេមកលេងផ្ទះទេឯងវាអត់មានផ្ទះល្អហ្នឹងគេក៏តូចចិត្តឯតូចម៉េះលោក
អត់មានកង់ជិះទៅរៀនគេខ្មាស់គេហើយយកមានកើតយកកក់មកដែរអត់មានម៉ូតូជិះអត់មានផ្ទះល្អអត់មានលុយចាយខ្មាស់គេហើយយកខ្មាស់គេមកប្រឹងរកខ្លួនឯងទៅញាតិញោមគិតមើលយើងវាខ្វះបន់ហើយបានប៉ុណ្ណឹងវាចាត់ទុកថាក្រន់ហើយឥឡូវអ្នកណាដែលថាអត់ទ្រពមកអាត្មាឲ្យប៉ុន្តែសុំដៃមួយចាហៀងលក់ម៉ានដៃនឹងណាយកមួយចាហៀងលក់ម៉ានដៃនឹងហើយជើងមួយចាហៀងយកម៉ានហើយយកលុយនឹងទៅដៃជើងនឹងថ្លៃអត់ញោមថ្លៃណាស់ហើយគាត់ឲ្យរបស់ថ្លៃប៉ុណ្ណឹងហើយមិនដឹងមានតម្លៃទៀតទៅលក់អីណាណាគេទៅទិញណាគេទៅលក់មួយ $100,000 ក៏មិនហ៊ានដែរនោះហើយគាត់ឲ្យប៉ុណ្ណឹងហើយនៅមិនឃើញគុណទៀតហើយជីវិតទាំងមូលអ្នកណាអ្នកឲ្យយើងម៉ែឪឲ្យជីវិតទាំងមូលដល់យើងហើយយើងអត់ឃើញតម្លៃជីវិតនឹងផងហើយយើងអត់ស្គាល់តម្លៃខ្លួនឯងអត់ស្គាល់តម្លៃនៃជីវិតហើយមិនអាចដឹងគុណតម្លៃដែលអ្នកដតីគេឲ្យយើងទេជីវិតទាំងមូលនឹងតាំងតែពីចុងសក់ដល់បាតជើងអ្នកណាបានពីណាអ្នកណាដែលឲ្យហើយរបស់មានតម្លៃម្លឹងយើងទៅឲ្យតម្លៃណាលុយកាក់បន្តិចបន្តួចហ្នឹងតើនៅចែកគេទៅហើយមិនមែនទេញោមចែកគេហើយតែចែកត្រូវរឿងទៀតញោមហ្នឹងតែត្រង់តែលំអៀងតិចចាំមើលវាអាណាអត់ទិញជាងគេតាំងវាត្រង់ងើយហើយគេនិយាយថាអាណាបានច្រើនជាងគេអានឹងមើលទៅនិយាយទៅចឹងទៀតអីយោយ៉ាប់យ៉ាប់ចេះបានអត់ឲ្យទាំងអស់តើញោមឲ្យហើយនៅខុសទៀតណាឲ្យហើយខឹងឃើញអ្នកណាត្រង់មានជាងគេអ្នកផ្សេងហ្នឹងចំណែនគាត់ឲ្យតែមួយហ្នឹងបាត់ស្រឡាញ់តែមួយហ្នឹងឯងបានមួយហ្នឹងមានជាងគេនោះសល់គេជាងគេអីយ៉ាងតែឆ្លោះគ្នាដូចជាថាខ្លួនឯងកើតមកយកស្រែមកអញ្ចឹងតាមពិតទៅគ្រាន់តែជីវិតមួយហ្នឹងវាគ្រប់គ្រាន់ទៅហើយដែលគាត់ខំអញ្ចឹងយើងរហូតដល់ទៅពេញរូបពេញរាងអាចអញ្ចឹងជីវិតបានវាល្មមអាចដោះស្រាយបានហើយតែនៅយើងចាប់ចំជាងគោញោមញោមណែគោតែមួយថ្ងៃគឺងើប្រយដាររោស៊ីណាហើយយើងប្រហែលឆ្នាំប្រហែលខែនេះពិបាកចំណាស់នេះធ្វើការផងច្រូតស្រូវផងចង់រឹងក្រមរទេសធ្លាប់អត់ធ្លាប់ណែមែនស្រួលណាកូនមនុស្សនេះពិបាកចំណាស់ចាញ់កូនគោផងនៅណែបបាក់សឹងអីគេអត់មានឃើញគុណគាត់ខ្មាស់និយាយណាទេណា
មិននិយាយនៅនេះទេកុំប្រកាន់អីនិយាយណាក៏និយាយទៅតែប៉ុន្តែយកទៅចាក់កសែទៅលឺពេញប្រទេសនិយាយណានិយាយទៅហ្នឹងអញ្ចឹងអានឹងនិយាយតិចតួចទៅទេឲ្យបានដឹងខ្លះទៅថាជីវិតយើងនឹងមានតម្លៃណាស់ដែលមេត្តាបិតាឪពុកម្ដាយនឹងជាអ្នកប្រគល់ឲ្យហើយណាស់អញ្ចឹងយើងប្រើប្រាស់ជីវិតនឹងទៅរកទៅទ្របរកបានទេប៉ុន្តែជីវិតរកមិនបានទេណាញោមណាទ្របអស់រកបានអស់រកបានទៀតមួយខែមួយខែរកបានប៉ុន្តែវាអស់ជីវិតហើយរកអីទៀតអស់ហើយអញ្ចឹងជីវិតនឹងមានតម្លៃរស់មួយថ្ងៃមួយថ្ងៃហ្នឹងញាតិញោមមានបុណ្យហើយណាយើងមើលស្អែកញាតិញោមមានបុណ្យអត់ដឹងញោមចង់ដឹងតែខ្លួនឯងស្អែកមានបុណ្យណាចង់ដឹងអត់ស្អែកឡើងងើបឡើងបើកភ្នែកឃើញគេឃើញឯងអាហ្នឹងបុណ្យមានហើយណាតែលក់ផ្លឹបអត់ឃើញងើបមកអាហ្នឹងអស់ហើយអាហ្នឹងចឹងបនរងៃយំបើកឡើងអូភ្ញាក់អញលោកមុខលោកមាត់អីនោះទឹកអីទៅអាហារពេលព្រឹកទៅអានឹងមានបនហើយហើយបើអត់ងើបទេអានឹងអស់ប៉ុណ្ណឹងអញ្ចឹងរាល់ថ្ងៃបនមួយថ្ងៃមួយថ្ងៃត្រត្រងញាតញោមណាស់មិនឲ្យញាតញោមនឹងឃ្លាតចាកលោកទេនៅដូចជាទូចអញ្ចឹងគិតមើល90ហើយហ៎ឮថា9ហ៎អឺប្រមាណ9ហើយនៅលោកស៊ូមអី91ហើយនងហើយបនមកហឹងបនមកទំហឹងហើយយើងមិនទៅញោមទៅបើឈឺជង្គង់បដើហើយនឹងគិតតែម៉េចយើងតែបបជើងរាល់ថ្ងៃលោកទេសនឹងខូចជាកែអស់ហើយនៅអាត្មាទេនេះឃើញណាម្អងម្អងជាកែម្អងជាកែពីរអង្គជាកែម្អងរុំខ្សែក្រវ៉ាត់ពីរអង្គរុំខ្សែក្រវ៉ាត់ហើយយើងនឹកឃើញចំអញគិតមិនចេះគេទៅអស់ហើយហើយអង្គុយរាល់ថ្ងៃអង្គុយរាល់ថ្ងៃហើយទៅតនីឯណាតនីបានទេដូចញាតញោមអញ្ចឹងម៉ោងហ្នឹងអត់អីទេជិះមើលទៅម៉ោងក្រោយតនីអត់អត់ដឹងនិយាយទៅអត់ដឹងហ្មងអ្វីៗទាំងអស់អត់ដឹងអត់តនីអញ្ចឹងបានថាមិនដឹងថាស្អែកយើងរស់ទៀតអត់អត់ដឹងបណ្ដោយសិតតែស្ថិតនៅក្នុងសភាពមិនដឹងទាំងអស់គ្នាអញ្ចឹងបានថារស់មួយថ្ងៃធ្វើល្អមួយថ្ងៃណាញោមរស់មួយថ្ងៃធ្វើល្អមួយថ្ងៃហើយកុំរស់មួយថ្ងៃជេរគេមួយម៉ោងកើតទេណាញោមខាតដោយគេសួរមកព្រឹកមិញខ្ញុំអត់ធ្វើបន់អត់ធ្វើបាបបានអត់មិនធ្វើបន់មិនធ្វើបាបទេធ្វើកើតអត់ញោមញោមធ្វើកើតទេអត់ទេតើអត់ធ្វើបន់គឺបាបនឹងបដោយញោមត្រង់នឹងបដោយតើអត់បន់គឺបាបនឹងហ្មងហើយបើអត់ធ្វើបាបមានតែបន់នឹងឯងតែពីរនឹងរាល់ថ្ងៃបន់បាបបន់បាបហើយតែអត់ទាំងពីរមិនកើត
អត់ថ្ងៃអត់យប់កើតទេញោមថ្ងៃក៏អត់យប់ក៏អត់មានទេអត់ទេតែអត់ថ្ងៃគឺយប់តែអត់យប់គឺថ្ងៃវាតែផ្លាស់គ្នាទៅវិញទៅមកអញ្ចឹងអត់ណាមួយមិនកើតគេហៅថាសភាវៈត្រត្រង់ធរនឹងកុសលធរនឹងអកុសលធរត្រត្រង់សត្វនឹងម្ដងសក់ម្ដងຕົកម្ដងឃើញម្ដងប្រត់ជារឿងធម្មតានៃជីវិតអញ្ចឹងរស់មួយថ្ងៃធ្វើល្អមួយថ្ងៃដូចក្នុងថ្ងៃនឹងអញ្ចឹងបាសិកានួនទូចបានធ្វើបន់បច្ច័យ4ចម្រើនបជនថែមប្រមាណទៅទៀតទេ91ហើយជាថែមបានថែមណាញោមមានតបន់ទេដែលអាចថែមបានប្រសិនបើយើងទិញអាយុបានម្លេះអត់មានអ្នកងាប់ទេពួកគេមានលុយគេទិញរហូតណាញោមទិញវាអត់បានបន់ឲ្យប៉ុណ្ណាគឺប៉ុណ្ណឹងកម្មជាអ្នកចាត់ចែងកម្មចាត់ចែងសត្វលោកសត្វលោកប្រព្រឹត្តទៅតាមកម្មបានបណ្ណាយកបណ្ណឹងធ្វើម៉េចណាឈឺខ្លះជាខ្លះតែងតែមានណាដូចញាតិញោមអញ្ចឹងថ្ងៃណាឈឺទៅបាត់មុខទៅមិនបានទៅបន់គេហើយថ្ងៃណាជាទៅតាំងទៅគេឯងអញ្ចឹងទៅណាសប្បាយចិត្តធ្វើបន់ហើយធុញអត់ញោមធ្វើបន់រាល់ថ្ងៃអត់ធុញទេណែសบายចិត្តណែសบายចិត្តដូចពីក្មេងដើរលេងហ្នឹងក្មេងសบายចិត្តដើរលេងចាស់ចាស់សบายចិត្តដើរបន់ម្យ៉ាងម្នាក់ទៀតណាញោមណាណែសบายចិត្តដើរបន់ធ្វើបន់ជាទីពឹងរបស់យើងព្រះអង្គសំដែងអត្តាហេអត្តណោនេនេថាប្រែថាម៉េចញោមខ្លួនទីពឹងខ្លួនណាពាក្យនឹងគួរតែចេះពេលនឹងបានដឹងថាឈឺអត់មាននរណាឈឺជំនួសចាស់ក៏គ្មាននរណាចាស់ជំនួសហើយស្លាប់ក៏គ្មាននរណាស្លាប់ជំនួសដែរហើយទៅកាន់បរៈលោកណាញាតិញោមចង់ទៅបរៈលោកអត់ញោមចង់ទៅបរៈលោកអត់ទៅថ្ងៃណាថ្ងៃណឹងទៅណាអាហ្នឹងមកកណេះម្ដងណាល្អអីល្អទៅញោមអាហ្នឹងហ្នឹងហើយមកទៅមកទៅក្រោយអដឹកទឹកហ៎នោះយើងខ្វះច្រើនណាស់ញោមរាល់ថ្ងៃញាតិញោមគ្រប់នៅខ្វះតែខ្យល់តែបន្តិចងាប់បដោយើងខ្វះទឹកក៏មិនបានមិនអញ្ចឹងណាខ្វះភ្លើងបានអត់អត់ទៀតក្នុងខ្លួនហ្នឹងខ្វះភ្លើងអត់បានងាប់បដោយខ្វះខ្យល់ក៏ងាប់ហើយក្តៅពេកក៏ងាប់ដែរណាបាក់ណាស់ជីវិតនឹង
ហើយប៉ុណ្ណឹងហើយនៅតែស្រឡាញ់ជីវិតនឹងឯងស្រឡាញ់ណាស់រូបអញណាអញកុំតែចាស់ទេប្រាប់ទៅនៅអួតទៀតណានៅអង្គរនៅកទេនឹងហើយកុំតែចាស់ទេក្មេងពីដើមស្មានណេះហើយច្រូតតិចអស់ហើយស្រែប៉ណេះប៉ណេះនោះពួកនាងឯងខ្ជិលនោះខ្ជិលអញពីដើមបើខ្ជិលឲ្យងាប់បាត់ហើយក្រាន់បាវយកពីដើមមកអួតឥឡូវតែមិនអួតទៀតទៅឥឡូវហ្នឹងឥឡូវទៅច្រូតទៀតទៅឲ្យងើបតែ3កដាប់ហ្នឹងវិលនៅហ្នឹងឯងគេណាវាខ្សោយវាវាអន់ហើយណាសប្តាហ៍ថ្ងៃហ្នឹងអត់ហេតុទេទេហ្នឹងចឹងយើងធ្វើបន់ដូចចម្រើនបុជនអីហ្នឹងគឺបន់ហ្នឹងហើយដែលធ្វើឲ្យអាយុវែងហើយបច្ច័យ4ញាតញោមចៃ4ណាមនុស្សយើងត្រូវការណាស់អត់ណាមួយមិនបានទេចៃលៀមពាក់អាហារផ្ទះសំបែងឆ្នាំកែរោគនេះគឺជាបច្ច័យសម្រាប់ជីវិតអញ្ចឹងយើងធ្វើធ្វើបន់បច្ច័យ4ហ្នឹងគឺតម្កល់ទុកសម្រាប់ខ្លួនឯងញាតញោមធ្វើបន់អ្នកណាធ្វើបន់អ្នកនឹងទទួលនឹងញោមអ្នកណាធ្វើអីអ្នកនឹងទទួលនឹងឯងកូនធ្វើបន់បានបន់ណាគេបានបន់កូនម៉ែធ្វើបន់បានបន់ណាគេបានបន់ម៉ែឥឡូវម៉ែធ្វើបន់ឲ្យកូនបានបន់ណាគេបន់ម៉ែសិនម៉ែបានបន់ហើយបានម៉ែហ្នឹងឧទ្ទិសបន់ដល់ដល់កូនអានឹងចឹងតែដំបងគឺម៉ែអ្នកទទួលសិនអានឹងរបៀបធ្វើបន់ហ្នឹងហើយយើងកុំគិតថាតិចកូនបាបទៅម៉ែធ្វើបន់ឲ្យបាបអត់ញោមចង់ចាំកូនរាល់ថ្ងៃបាបហ៎ចុះហ្នឹងចាំកូនហ្នឹងញាតញោមមានបាបអត់ឲ្យបើដោះកូនបាបអត់អត់ទេអញ្ចឹងគាត់តែធ្វើបន់ឲ្យកូនអត់បាបទេណាអត់មានបាបមានអីទេមានតែបន់ថែមព្រោះការធ្វើបន់វាអត់គិតរឿងចាស់រឿងក្មេងរឿងនរណាធ្វើឲ្យនរណាទេគឺនរណាធ្វើនឹងទទួលម៉ែធ្វើបន់ឲ្យកូនបានកូនបានបន់ម៉ែហើយបើកូនធ្វើបន់ឲ្យម៉ែបានបន់ណាគេញោមកូនធ្វើបន់អីម៉ែបានបន់ណាគេបានបន់កូនហើយបើម៉ែអត់ចេះធ្វើបន់តទៅទៀតទេអត់នឹងឯងអញ្ចឹងបន់អ្នកណានឹងឯងអ្នកទទួលបន់គេជួយគេបន់យើងជួយយើងហើយញាតញោមណាបើមានបន់ហើយទោះបីអត់កូនក៏មិនអីដែរញោមណាអត់កូនខ្លះហ្នឹងណាលោកអត់3នាក់នេះអត់មកនេះលើក្រេនេះ3នឹងអត់អត់បដហើយហ្នឹងហ្នឹងណាចេះរកគ្នាឃើញហ្នឹងណាអត់បនណាអត់កូនណាបើមានបនទោះបីអត់កូនក៏មិនអីដែរយល់អត់ញោមអត់កូនទោះបីមានបន់ទោះបីអត់កូនក៏មិនអីដែរប៉ុន្តែ
បើអត់បនហើយមានកូន10ក៏អត់កំណើតដែរយល់អត់ញោមតែអត់បនហើយទោះបីមានកូនច្រើនប៉ុណ្ណាក៏អត់ដែរដូចនិយាយមួយនោះនិយាយតិចចាស់គាត់មានកូនតែមួយខំស្រឡាញ់កូននេះដល់ទៅកូនគេមានប្រពន្ធទៅគេស្រឡាញ់ប្រពន្ធគេមិនចឹងទេញោមកាលអត់ដល់មានប្រពន្ធស្រឡាញ់តែម៉ែហ្នឹងឯងទំនុកបំរុងតែម៉ែហើយដល់ពេលមានប្រពន្ធគេស្រឡាញ់ប្រពន្ធគេហើយគេមិនបាននឹកនាយើងទៀតទេម្ចាស់ជីវិតគេនោះបានដឹងថាម៉ែជាម្ចាស់ជីវិតណាទៀតអត់ទេហើយខាងកូនគេហ្នឹងគេដកដានមកម៉េចទេរហូតដល់ទៅកូនអត់ឆ្លាញ់ម៉ែអាគេនិយាយរាល់ថ្ងៃញោមដំបូងនិយាយមួយថ្ងៃអត់ជឿណាថា3ថ្ងៃឡើងទៅចាប់ដើមគិតធុញម៉ែបងឯងដល់គាត់ចិត្តមិនត្រូវខ្ញុំដឹងគិតតែម៉េចគាត់ចិត្តមិនត្រូវយ៉ាងហ្នឹងធ្វើម៉េចក៏គាត់មិនសប្បាយចិត្តធ្វើម៉េចគាត់មិនពេញចិត្តខ្ញុំចេះនៅជាមួយគាត់ទេខ្ញុំទៅនៅផ្ទះខ្ញុំវិញហើយពេលហ្នឹងគិតទៅណាប្តីណាញោមនេះទៅម៉េចទៅចោលខ្ញុំម៉េចខ្ញុំរស់នៅមិនកើតនៅមួយម៉ែបងឯងទៅគេតែមិនចេះអញឯងចាស់គាត់ចាស់ហានព្រមទៅទៀតចាប់ដើមគិតណាអស់វាគាត់ទៅវាមិនអីប៉ុន្តែគាត់នៅអញ្ចឹងមិនគេគិតចុះគិតឡើងគេយកគាត់ទៅដុតចោលមកទៅហីវាគិតអញ្ចឹងអីដល់អញ្ចឹងទៅកូននោះវាអត់ដែរណាអ្នកឃើញនេះយកតកប់ក៏យកទៅផ្សែងគាត់ទៅទាំងយកញោមផ្សែងទៅដាក់ក្នុងព្រៃខ្មោចទៅហើយទៅដល់ហ្នឹងផ្លិចយកដេកេះទៅនោះទៅយកមកវិញមកឲ្យប្រពន្ធទៅយកដេកេះហីមានទៅដេកខ្មោចលងតាមផ្លូវអាឡាតើទាំងអស់គ្នាមកចាស់ទុកគាត់ចោលក្នុងព្រៃហ្នឹងតើឯនោះតិចចំស្អីចេះណាភួយអញញាក់ឡើងកដាព្រៃចំមើលកូនហ្នឹងយកអញមកកប់ចោលឯខំស្រឡាញ់វាសឹងអីការឲ្យទៀតណាកូនហ្នឹងរោឲ្យទៀតណាដំបងឲ្យកូនយកប្រពន្ធកូនគេមិនយកឯងរោតោះបានម៉ែហ្នឹងហេតុតែស្រឡាញ់កូនកដៅសួរគេសួរឯងណាណៃឃើញកូនគេល្អទៅជាប់សាច់ជាប់ឈាមយកមកមានអីគេមិនចង់ឲ្យជាប់យកទៅដុតទៅនឹកអន់ចិត្តទៅយកខ្មោចមកដាក់ជំនួសគាត់ដាក់លើក្រែហ្នឹងទៅកូននោះមកវិញកោអស់ដុតបដាល់តិចនិយាយនោះមានបានដុតឯណាគាត់ដើរទៅទៅចូលក្នុងរូងឯណានោះទៅរូងនោះឃើញអាបង្វាច់ទ្រពគេញុំសិតតែមៀងខ្សែកខ្សែដៃមកកវាច់នៅនឹងហើយដល់អញ្ចឹងទៅអាចោនោះវាលួចទ្រពពីណាទេដាក់ក្នុងនឹងហ៎ញោម
ដល់មកយាយនឹងឃើញយាយនឹងស្ទងស្ទងសក់សសអូខ្មោចបដ ாய் នេះក្បែរព្រៃខ្មោចផងណាមខ្លាចចោលខ្លាចខ្មោចដែររត់ឯទៅរកគ្រូខ្មោចទៅជួយចាប់ខ្មោចខ្ញុំតិចមកខ្មោចយាណាបកែបណាហៅមកទៅបដ ாய் ទៅចងក្បិនលាកសតាចានោះទៅសូតព្រោះសូតព្រោះទៅវាមិនខ្លាចសោះខ្មោចនឹងយីខ្មោចនេះខ្លាំងណាស់យាយនេះយាយនឹងថាអត់ទេខ្ញុំមិនមែនខ្មោចទេហេមិនមែនខ្មោចទៀតតតាំងគ្នាទៅវិញទៅមកថាខ្ញុំមិនមែនខ្មោចទេខ្ញុំជឿលៀនដានមកតានោះចង់ភាំងដែរខ្ញុំចង់ដឹងថាខ្ញុំខ្មោចខ្មោចលៀនដានមកចឹងតាហ្នឹងលៀនដាដែរនិយាយនឹងខាងក្រឹបអូចឹងតាហ្នឹងខ្មោចមែនតើរត់មកទំហឹងទៅចៅហ្នឹងរត់មិនចង់តន់អាចារ្យហ្នឹងហងរត់ទៅហើយបាននិយាយហ្នឹងនៅឃើញគេមិនជឿអញថាមិនមែនមនុស្សយកអំបាច់ទ្របហ្នឹងទៅឲ្យទៅផ្ទះទៅថ្ងៃឡើងគាត់ស្ពាយមកដើរខ្លះខ្លះពីកើតមកកូនហ្នឹងអង្គុយមាត់ចដាម៉ែអញហើយនឹងទៅដល់ណាទេដុតហើយអីហើយនឹកម៉ែដែរដល់ឃើញម៉ែមកចឹងចុះម៉ែមកពីណាហាអញទៅណាអីខ្ញុំដុតបាត់អីតើអាអញដុតដុតហើយតែមិនហេម៉ែម៉ាក់ឯងមិនរស់វិញអញមិនទាន់ងំហើយម៉ាក់ឯងបានអីអញបានមាសមកកវិចនេះមិនបានមាសពីណាអាមនុស្សយើងតែគេដុតបានមាសហ៎មែនទេអាដុតបានមាសហ៎ដល់អញ្ចឹងទៅគិតគូប្រពន្ធណែឯងគិតតែម៉េចឥឡូវបងឯងដុតញោមមកបានមាសហ៎ខាងបានមាសអាអញ្ចឹងយកនឹងដុតទៅចុះនាំគ្នាយកប្រពន្ធទៅដុតងាប់ទៅពេលលើម្លងចាំមើលប្រពន្ធកាលវាមកមកនឹងហើយចាំហើយចាំអីគេចាំប្រពន្ធខ្ញុំប៉ុណ្ណឹងទៅណាខ្ញុំដុតយកមិញហើយមិនទៅដុតយកមិញហើយអត់ឃើញមកអាមកអីទៅងាប់បាត់ហើយហ្នឹងមានដូចម៉ែហ្នឹងចាំម៉ែឯងមិនងាប់អញមានបានដុតទៅណាដាក់ខ្មោចជំនួសអញ្ចឹងប្រពន្ធខ្ញុំងាប់មែនតើអាមែនតើណាមានអីទៀតអានឹងរឿងកូនពេលមិនទាន់មានម្ដាយស្រឡាញ់ម្ដាយដល់ទៅមានប្រពន្ធស្រឡាញ់ប្រពន្ធកូនស្រីក៏អញ្ចឹងមិនទាន់មានប្តីស្រឡាញ់ម៉ែដល់ទៅមានប្តីស្រឡាញ់ប្តីដល់ទៅមែនតែនទៅអត់នៅមួយម៉ែទៀតធុញធុញណាស់បាទហើយណាវាមានអញ្ចឹងកូនខ្លះចិត្តបានអូយបានអាកូនខ្លះទៀតនោះអត់បដ ாய் ញោមគេហៅមិនគេអាប្របងបាយញោមមានអញ្ចឹងអត់បានគិតគូរអីទេអញ្ចឹងបានថារឿងកូនល្អមិនល្អទុកឲ្យកូនទៅចោះទៅតាមនិស័យរបស់គេណាញោមយើងប្រកាន់គេក៏មិនកើតដែរធ្វើម៉េចនិស័យនិស័យល្អវាមានមកធម្មជាតិរបស់គ្នាហើយបើនិស័យមិនល្អទេក៏ទៅតាមគេយ៉ាងទៅសំខាន់ឲ្យតែយើងមានបុណ្យតែយើងមានបុណ្យអីទេញោមបនចិត្តទៅជួយត្រួតត្រងចឹងទៅដែលមានយាយមួយយាយតែរឿងយាយបណ្ដាហ្នឹងណាពូបនយាយទៅហើយ
យាយមួយនោះគាត់ធ្វើបន់គេឯងខ្ញុំគេគេមុនលោកមកច្រើនអង្គមកគ្រួសារ5អង្គមកគ្រួសារ10អង្គនៅណាគេមានទៅគេដាក់100អង្គអញ្ចឹងទៅហើយគេចាត់ចែងអញ្ចឹងទៅយាយនោះក៏ថាខ្ញុំមួយអង្គដែរមកចាំធ្វើបន់គេដែរអត់មានអីទេមានតិចតួចដឹងស្អីគេទេបាយគាត់នឹងហើយអញ្ចឹងទៅទៅមុនលោកគេថាអស់លោកហើយលោកមកវត្តនឹងអស់នៅសំមួយអង្គអង្គណានៅព្រះសិរីបុត្រព្រះសិរីបុត្រហេព្រះសិរីបុត្រក៏យកដែរហេបើយាយអីហ៊ានទៅយកទៅមុនលោកផ្ទាល់ទៅព្រោះលោកធំមានណាគេហ៊ានញោមនិយាយនឹងចាស់ផងកោងកោងហេមិនហ៊ានទុកឲ្យខ្ញុំពងអត់លោកផងធំបណ្ណាក៏ដោយឯងមានប្រហុកមានប្រអកលោកមិនឆានអត់ទៅគាត់មានអីអត់ញោមអត់អញ្ចឹងតមុនវ៉ៃកុំពោកពោកមុខទ្វារហ្នឹងគុណចាស់សំបាទមកលោកអានគ្រូបើកទ្វារបកលបាទអីគាត់ទៅបានបាទនឹងទៅអោបបាទលោកញាតិញោមកាន់បាទលោកបានអត់ចុះនិយាយនឹងកាន់បានហើយកាន់ទៅដើរទៅមកមុនមកទៅផ្ទះខ្ញុំកណ្ដាផ្ទះគាត់តេត្រាញើមហើយអត់ល្អអីដូចគេអីទេមកហូបមិនដឹងបានស្អីទេអត់មានកូនទៀតណាមិនសតនិយាយនឹងអញ្ចឹងទៅក៏រៀបចំប្រគេនលោកអីយ៉ាងទៅស្រាប់តែព្រះជាសេដ្ឋីធំធំនាំគ្នាសើបមើលហីលោកម្ចាស់សេរីបុត្រទៅឆាននៅផ្ទះណាគេគេទៅផ្ទះយាយចាស់មួយនៅចុងភូមិហើយដល់ចឹងទៅគេផ្ញើចង្ហាន់មកហីយកចង្ហាន់ទៅប្រគេនលោកផងចឹងម្នាក់បន្តិចម្នាក់បន្តិចហើយថែមប្រាក់1000ម្នាក់1000ម្នាក់1000មកភូមិមកស្រុកមកក្រុងនឹងយកចង្ហាន់ទៅដាក់ផ្ទះយាយនឹងឡើងពេញផ្ទះញោមមិនទៅអត់ណៃម៉ាគេចូលបន់គាត់ណាណាហើយម្នាក់1000ម្នាក់1000មកមកមួយថ្ងៃមួយព្រឹកហ្នឹងខ្ញុំបានមួយសែនកហបណៈខ្ញុំជួយគុណថ្មតិចមើល1000កហបណៈស្មើនឹង60តម្លឹងចំ10000 10000បានខ្ញុំ600តម្លឹងហើយចូលមួយសែន6000តម្លឹងចាយទៅចៃទូចអើយម៉ងម៉ងនោះនេះ6000តម្លឹងហ្នឹងមកព្រឹកព្រឹកគាត់គេចូលបន់គាត់ហ្នឹងណានៅឃើញគាត់អត់ហ្នឹងណាហើយខ្លាចលោកអត់ចង្ហាន់ម្នាក់អង្គិតអញ្ចឹងពីរអ្នកអង្គិតអញ្ចឹងមកព្រឹកបានមួយសែនអានឹងបន់គាត់ហ្នឹងយោអ្នកដែលមានបន់ហ្នឹងយោដូចថ្មជំរាបអញ្ចឹងអត់កូនអត់អីអត់ញាតិក៏មិនអីដែរអានឹងអញ្ចឹងណែហើយដល់អញ្ចឹងទៅលោកទទួលចង្ហាន់យាយនឹងទៅក៏សូត្រធម៌សូត្រអីសំដែងធម៌ឲ្យអាវាតដល់ដូនចាស់នឹងទៅក៏ស្ដាប់ធម៌បានសម្រេចមគ្គផលញោមហីអស្ចារ្យបនគាត់ហើយដល់អញ្ចឹងទៅវិលងាកឡើងភិក្ខុទាំងឡាយសន្តានាគ្នាតេអវសោទាំងឡាយក៏ទៅ
ដូនចាស់នឹងបានព្រះសិរីបុតជួយណោះធ្វើឲ្យគាត់នឹងមាននៅភោគៈមាននៅទ្រព្យសាលោកជួយនឹងឯងពងតែជជែកអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គក៏យាងមកសួរនាយភិក្ខុទាំងឡាយអ្នកទាំងឡាយសន្តានាគ្នារឿងអីបានភិក្ខុទាំងឡាយហ្នឹងក៏ទូលព្រះអង្គទៅថារឿងព្រះសិរីបុត្រជួយដូនចាស់នឹងឯងបានព្រះអង្គត្រាស់ថាសិរីបុត្រធ្លាប់ជួយដូនចាស់ហ្នឹងមិនមែនតែជាតិនឹងទេសម្បីតែជាតិមុនហ្នឹងក៏ជួយយ៉ាងដែរក្នុងកាលនោះមានស្រុកមួយនឹងមានភូមិមួយនឹងធ្លាប់មានសេដ្ឋីប៉ិនវិញម្ចាស់ផ្ទះនឹងដូចអស់ទៅអស់ទៅបាត់បង់ជីវិតអស់ទៅនៅសល់តែដូនចាស់នឹងតែឯងហើយក៏គ្មានអីទ្រព្យអីទេចិញ្ចឹមជីវិតធម្មតាតិចតួចអង្គងឯងចឹងទៅមានឈ្មោះសេះគេអ្នកលក់សេះញោមទិញសេះដោសេះទិញគោដោគោគេដឹកសេះបាន500មកធ្វើដំណើរមកដល់ផ្ទះយាយនឹងហើយក៏សម្រាកនៅផ្ទះគាត់ទៅដូនជួយរៀបចំបាយទឹកឲ្យពួកខ្ញុំផងហើយចាំខ្ញុំឲ្យថ្លៃឈ្នួលដូនហ្នឹងក៏ថាអីទេនៅនឹងទៅចាំខ្ញុំរៀបចំបាយទឹកឲ្យទៅដាំស្លអីសពគ្រប់ចឹងទៅក៏បរិភោគអីចឹងទៅយប់ហ្នឹងកូនសេះសេះអាចជានៃមួយកើតកូនញោមកើតកូននៅនឹងព្រឹកឡើងទៅម្បានពូចាំឲ្យសេះនឹងរឹងដៃរឹងជើងសិននៅផ្ទះគាត់ពីរបីថ្ងៃក្រោយមកក៏រៀបចំចេញដំណើរទៅដល់វាំងដល់នគរពរិទ្ធសីដូនចាស់នឹងថាមិនបាច់ឲ្យថ្លៃឈ្នួលអីខ្ញុំច្រើនទេឲ្យតែកូនសេះនឹងបានហើយសុំកូនសេះនឹងមកម្ចាស់សេះថាអើបើយាយឯងតូនឯងចង់បានសេះខ្ញុំជូនជូនកូនសេះមួយគាត់ចិញ្ចឹមកូនសេះនឹងដូចកូនគាត់អញ្ចឹងយងគាត់ស្រឡាញ់សេះនឹងថាដូចនិស័យណានិស័យហើយកូនសេះហ្នឹងគឺព្រះសិរីបុត្រជាតិមុនណាញោមអញ្ចឹងដល់មកជាតិហ្នឹងឃើញលោកមាននិស័យចង់ធ្វើបុណ្យជាមួយលោកទៀតដែរសារធ្លាប់អញ្ចឹងសេះហ្នឹងនៅជាមួយគាត់មករយៈរហូតដល់ពេញជំទង់សេះហ្នឹងហើយគាត់ជាអញ្ចឹងទៅគ្មានអីទេមានបាយក្តាំងគាត់ដាំបាយសល់បាយកកបាយក្តាំងហ្នឹងគាត់យកទៅលាយជាមួយកតក់លាយជាមួយស្មៅយកទៅឲ្យសេះគាត់ហើយហើយព្រឹកឡើងគាត់ប្រឡែងយកទៅឲ្យវាទៅស៊ីណានៃតាមផ្លូវអីយ៉ាងទៅវាស្រែល្ងាចឡើងសេះនឹងមកវិញហើយក្រោយមកមានឈ្មោះសេះមកមកក្រុមទៀតមកដល់ផ្ទះគាត់ហ្នឹងស្រាប់តែឃើញផ្ទះហ្នឹងចង់ចូលទៅសម្រាកដែររៀបចូលផ្ទះហ្នឹងសេះទាំង500ហ្នឹងអត់ហ៊ានចូលផ្ទះហ្នឹងអីមិនបានមិនហ៊ានចូលអញ្ចឹងពូសេះទាំងអស់ហ្នឹងវាធំក្លិនសេះអាចិន័យសេះហ្នឹងមានអំណាចណាញោមយើងងាយបានជួបទេសេះអាចិន័យចង់បានសេះហ្នឹងអត់ញោមសេះហ្នឹងរត់លឿនដូចព្រួញ
រត់មិនតាន់ព្រួយបាញ់មិនតាន់ទេលឿនណាស់អាចសម្រាលខ្លួនបានរត់លើទឹកបានទៀតប៉ិនឥឡូវវាអត់មានប៉ិនតែពូជវាញោមសេះហ្នឹងវាកើតចេញពីពូជខុសគ្នាលានឹងសេះបានគ្នាតោះណាយោលាហើយនឹងសេះបានគ្នាកើតកូនមកបានសេះអាជិន័យហ្នឹងមែនសេះនឹងសេះណាគឺលានឹងសេះនឹងលានឹងឯងហើយបានកើតកូនមកគឺសេះនឹងមានអំណាចមានដៃជាណាស់ហ្នឹងហើយសេះផ្សេងផ្សេងទៀត500ហ្នឹងអត់ហ៊ានចូលផ្ទះនឹងធំក្លិនសេះហ្នឹងហើយម្ចាស់សេះហ្នឹងក៏ទៅចុះទៅសួរគាត់ដូនចាស់ហៅម៉ែម៉ែផ្ទះម៉ែឯងមានសេះដែរមានតើកូនចុះសេះម៉ែឯងទៅណាហើយវាទៅស៊ីបាត់ហើយទៅស៊ីស្មៅអីក្រៅបាត់ហើយចុងកាលបានសេះហ្នឹងមកវិញបលុបវាមកវិញហើយសេះផ្សេងផ្សេង500អ្នកនៅចាំមុខផ្ទះទាំងអស់អត់ហ៊ានណាចូលអត់មានសេះណាហ៊ានចូលទេខ្លាចអំណាចគាត់ទៅធំក្លិនសោះញោមរហូតដល់ល្ងាចសេះនឹងដើរមកខ្លួនសមុះសិទ្ធភកចូលមកផ្ទះអញ្ចឹងទៅវាចូលទៅក្នុងផ្ទះវាទៅបានម្ចាស់សេះនឹងមើលចំសេះនេះមិនមែនសេះធម្មតាទេគឺជាសេះអាជិន័យសេះនេះមានតម្លៃថ្លៃណាស់អញ្ចឹងទៅពេលដែលសេះនឹងចូលទៅក្នុងផ្ទះបានសេះទាំង500នឹងចូលក្នុងផ្ទះដែរខ្លាចគេនោះខ្លាចណាគេចូលទៅនៅនឹងម៉ែយៈក៏ប្រាប់ដូនចាស់ម៉ែម៉ែឯងឲ្យសេះនឹងខ្ញុំមកហ៊ីឲ្យយ៉ាងម៉េចកូនលក់ឲ្យខ្ញុំមកខ្ញុំឲ្យប្រាក់ហ៊ីអាណាលក់កូនមិនទេគាត់ស្រឡាញ់សេះដូចកូនគាត់អញ្ចឹងម៉ែមិនលក់ទេហ៊ីខ្ញុំម៉ែឯងឲ្យចំណីដល់សេះនឹងយ៉ាងម៉េចម៉ែបាយក្តាំងកតក់ឯងនឹងឯងហេបើសេះនឹងទៅនៅជាមួយខ្ញុំមកខ្ញុំឲ្យបរិភោគឆ្ងាញ់ឆ្ងាញ់ណាហើយធ្វើបន្ទប់ឲ្យទៀតនោះបាំងវាំងនូនបាំងពិដានឲ្យទៀតនោះហើយកន្លែងឈរសិតតែកន្លែងក្រាលព្រំទៀតនោះដល់ម្លឹងផងសេះនឹងទីទៅនៅជាមួយខ្ញុំអញ្ចឹងណាអញ្ចឹងទៅបានដូនចាស់អើយកក៏យកទៅចុះម៉ែនឹកឃើញថាបើកូននឹងទៅកន្លែងសណុកក៏សុខចិត្តដែរញោមឬអត់ញោមឃើញកូនគេទៅមានបានអអត់ញោមអណាណាបានគេអ្នកមានគេមកទៅដឹងកូនយើងអអត់ញោមកុំអពេកបាក់ទឹកភ្នែកយ៉ាទឹកភ្នែកឃើញគេមានឃើញគេបានអីមកហឹកហែកឯងនេះអន្ធិអន្ធិអត់ចេះរោអីទៅនឹងបានទឹកភ្នែកនឹងឯងតិចណាស់ញោមដែលញឹមស្រស់នោះអីមិនមែនញុះញោមបបែកទេណាកុំច្រឡំណាទេគាត់ថាប្រាប់ពួកព្រះអង្គផ្ដាំមកតកូលអត់ស្មើគ្នាគឺទុកហើយមួយមានមួយក្រដឹងវេទនាហើយនោះយើងញោមបើមិនចេះរកខ្លួនឯងទេគឺបាក់ហើយនេះណាគេចិញ្ចឹមហើយនឹងចេះចិញ្ចឹមខ្លួនឯងណាល្អជាងញោម
ចិញ្ចឹមខ្លួនឯងល្អជាងកំពឹងគេចិញ្ចឹមរឿងមួយគេនិយាយចេះប្រពន្ធទៅធ្វើការប្តីសួរឯងទៅណាខ្ញុំទៅធ្វើការងារទៅធ្វើអីធ្វើអីហេយកប្រាក់មកចិញ្ចឹមរកប្រាក់រកអីមកចិញ្ចឹមខ្លួនតែមិនបាច់ទៅចាំខ្ញុំចិញ្ចឹមប្តីគេថាអញ្ចឹងណាមានអីគេដាក់ក្នុងទ្រុងចាំដូចកែយ៉ាងហ្នឹងអាហ្នឹងគេចង់ប្រាប់ថាពាក្យថាគេអញ្ចឹងហ្នឹងវាអញ្ចឹងហ្នឹងញោមវាពិបាកអញ្ចឹងបានយើងត្រូវប្រឹងខ្លួនឯងកុំពឹងតែប្តីកុំពឹងតែប្រពន្ធកុំពឹងតែម៉ែកុំពឹងតែកូនត្រូវពឹងខ្លួនឯងអាហ្នឹងសំខាន់ណាស់ញោមទ្រព្យសម្បត្តិដែលបានមកពីម៉ែឪអត់សូវថ្លៃទេណាប៉ុន្តែបើយើងចេះរកខ្លួនឯងបានមានតម្លៃយើងមិនមែនថារបស់គាត់អន់ទេប៉ុន្តែយើងនៅតែប្រើរបស់គាត់ពេលណាបានយើងចេះប្រើខ្លួនឯងរបស់ខ្លួនឯងអញ្ចឹងត្រូវតែប្រឹងប្រែងរកចិញ្ចឹមខ្លួនឯងបានគេអត់មើងងាយនោះយើងតែមិនចេះរកគេមើងងាយដែរណាញោមដែរមិនបដ ாய் នឹងឯងវាតែហ៊ានអត់ចេះរកអត់ចេះអីខែខែដេកស៊ីដេកស៊ីចាំតែប្តីអញ្ចឹងគេនិយាយហុយពេញភូមិយោមិនបើកម៉ូតូក៏ហុយដែរប្រឹងរោទោះបីយើងស្អាតយើងល្អប៉ុណ្ណាក៏ដោយតាមចេះរោប្តីមើងងាយមែនអត់លោកនិយាយត្រូវហ្នឹងឥឡូវតទៀតយករឿងសេះនេះទៅណានោះហ្នឹងតទៀតហើយឃើញសេះហ្នឹងគេថាទៅកន្លែងមានបានទៅអើក៏ទៅចោះហ្នឹងទឹកចិត្តម៉ែណាញោមទឹកចិត្តម្ដាយហ្នឹងឮថាកូនហ្នឹងបានសេចក្តីសុខសប្បាយហ្នឹងអណាស់ហ្នឹងបើប៉ះអ្នកយកទៅចិត្តល្អវាមិនអីទេណាញោមហើយបើប៉ះយកទៅអ្នកចិត្តមិនល្អអើយទឹកភ្នែកទៀតហើយម៉ែហ្នឹងប៉ិននេះប៉ះចំអ្នកល្អអ្នកនាំសេះទៅនឹងគេឲ្យប្រាក់6000កហាបណៈឲ្យដូនចាស់នឹងហើយគាត់ក៏ចិញ្ចឹមជីវិតទៅយកទៅដល់វាំងស្ដាច់ពេញចិត្តដាច់ពេញចិត្តចងឲ្យសេះនឹងរត់មកវឹងអត់ឃើញសេះញោមរត់មកវើជុំវិញខ្លួនឯងហ្នឹងមកទីមុខវាំងហ្នឹងរត់មក2-3ជុំគ្មាននរណាមើលឃើញរត់លឿនពេកលឿនដូចខ្យល់ខ្ញុំបឹកមើលឃើញបានគេសួនមហាជននឹងឃើញសេះនឹងរត់អត់ថាអត់ឃើញញាតិញោមដែលកវីធូកពេលយប់ឯងកវីធូកពេលយប់ឃើញធូកជាប់គ្នាអត់សេះនឹងរត់មកជុំដូចសេះនឹងជាប់គ្នាអញ្ចឹងលឿនណាញោមលឿនណាស់អញ្ចឹងទៅគេថាមើលឃើញឥឡូវចងកណាត់ក្រហមចង់រកកំហំរត់ខ្វោកទៅឃើញទៅកណាត់ហ្នឹងឯងអត់ឃើញសេះហោរត់លើទឹកខ្វោកទៅអត់មានលេចទឹកទៀតរត់លើទឹកបានទៀតរត់លើស្លឹកឈូកបានទៀតអត់ខូចស្លឹកឈូកហើយទៅឈរលើបាតដៃស្ដាច់ទៀតសេះហ្នឹងហីចេះសម្រាខ្លួនຕ້ອງប្រហែលអ៊ូខុងហ្នឹងអាហ្នឹងបានសេះហ្នឹងសេះអាជិន័យមានកម្លាំងអាចច្បាំងដណ្ដើមប្រទេសគេមកចម្ពូទ្វីបញោមមានអំណាចមានដៃជះណាស់ហ្នឹងអញ្ចឹងទៅក៏ព្រះរាជាតែងតាំងសេះហ្នឹងជាសេះមង្គល
ហើយអ្នកនាំសេះយកថ្វាយព្រះរាជាហ្នឹងគឺតែងតាំងជាឧបរាជហើយសេះហ្នឹងបរិភោគអាហារដោយស្ដាច់អញ្ចឹងស្ដាច់បរិភោគយ៉ាងម៉េចសេះហ្នឹងក៏បរិភោគអញ្ចឹងហើយបានព្រះអង្គសរជាតិមកដូនចាស់ហ្នឹងបានមកជាដូនចាស់នឹងវិញដែលប្រគេនចង្ហាន់ព្រះសារីបុត្រណាញោមហើយសេះហ្នឹងបានមកជាព្រះសារីបុត្រហើយស្ដាច់ហ្នឹងបានមកជាព្រះអនន្តហើយអ្នកមើលសេះហ្នឹងគឺព្រះសម្មាសម្ពុទ្ធហើយរឿងហ្នឹងក៏ចប់ទៅចប់ប៉ុណ្្នឹងឯងនិយាយពីរឿងយាយធ្វើបុត្រណាញោមគាត់ធ្វើបុត្រគាត់ពិតមែនតែគាត់អត់គាត់ក្រអីមែនប៉ុន្តែបុត្រគាត់មានមនុស្សយើងពេលខ្លះអត់ទ្រពមែនប៉ុន្តែមានក្នុងចិត្តណាញោមមានគេសួរអ្នកលក់មាសនិងអ្នកលក់ផលិតណាមានជាងញោមអ្នកលក់ផលិតនិងអ្នកលក់មាសនៅណាមានជាងនេះមិនទៅលក់ផលិតវិញមកបាច់នឹងកាលមានគេហ្នឹងអញ្ចឹងទៅបានតែចេះណាបានគេឆ្លើយថាអ្នកលក់ផលិតនឹងមានទៅណាចុះចុះគាត់មានពេលធ្វើបន់ញោមអ្នកលក់ផលិតមានពេលធ្វើបន់អ្នកលក់មាសរវល់វល់លក់អីញោមអត់បានមានពេលធ្វើបន់ប្រមាណទេម្យ៉ាងរបស់គាត់ដែរគាត់ឆ្លើយយ៉ាងមកហ្នឹងគឺអ្នកពេលខ្លះក្រធ្វើឲ្យយើងមានពេលធ្វើបន់តែតាញោមហើយបើយើងមានរវល់តែគេគាត់គួរនឹងគ្មានបានធ្វើបន់ទេណាយើងមើលខ្លះណាអ្នកខ្លះគាត់រវល់មែនវល់រោញោមដល់ចឹងអររពេលធ្វើបន់អត់បានវល់ហើយដល់តែមានហើយកូនគេមានទៀតចង់មកធ្វើបន់ពឹងកូនជូនគេអត់ជូនទៀតគេថារវល់អញ្ចឹងមកអត់ដែរចឹងរោដែរអញ្ចឹងកុំតូចចិត្តអីណាញោមយើងលួងខ្លួនឯងតើអញអត់មានទ្រព្យមែនបើអញមានបុណ្យអញមានទានអញមានសិលទៅណាទៅណីទៅវត្តទៅវាខែកឋិនកាន់បិណ្ឌអីចូលឆ្នាំអីបានទៅវត្តទៅវាមួយថ្ងៃខន់តែចៃ4បច្ច័យ4ចម្រើនបជនគ្រប់តភូមិងាកមាញ់នៅចលោះនោះ4 5ភូមិមកល្ងាចត្រូវតែបច្ច័យ4 7ថ្ងៃ100ថ្ងៃក្លងចែកដីអានឹងយើងមានឱកាសធ្វើបន់បន្តិចសមរាល់ថ្ងៃបានច្រើនណាញោមយើងក៏មើងងាយបន់ណាបន្តិចក៏បន់ដែរអ្នកខ្លះរន់តិចនឹងអត់បានទេណាណាហើយយើងហើយក៏វាស់ត្រង់ប្រាក់អ្នកខ្លះគេថាគេមានលុយច្រើនគេធ្វើបន់បានច្រើនអត់ទេមានសទ្ធាខ្លាំងបានបន់ច្រើនតើអត់ញោមមិនមែនមានលុយច្រើនធ្វើបន់បានច្រើនទេណាមានបន់មានចិត្តបន់ច្រើនហ្នឹងណាញាតិញោមអាត្មាធ្លាប់សួរច្រើនហើយអ្នកមានមលានចូលបន់5,000អ្នកមាន10,000ចូលបន់5,000ដូចគ្នាណាបានបន់ច្រើនជាងអ្នក10,000ឬអ្នកមលានហេតុអីនៅខ្លាំងមកគេមានមលៀនដាច់មិនតិចឯងមានតែ10,000ដាច់ជាក់កដាល
អីខ្លាំងអានេះលះកាត់លះកាត់ចិត្តកំកំណាញ់បានច្រើនឃើញទេគេមកគេមកលៀនលះបានបន្តិចទៅមួយអញ្ចឹងបានព្រះសំដែងថាលះបាបបានច្រើនទើបបុណ្យបានច្រើនមិនលះលុយណាលះបាបដោយថាគេវាមានច្រើនបាបច្រើនដែរនឹងទៅលោភៈច្រើនជាប់ជំពាក់ច្រើនអញ្ចឹងយើងកុំតូចចិត្តថាយើងអត់យើងក្រយើងលំបាកតាមពិតមិនមែនរឿងបញ្ហាទេសំខាន់ដែលយើងកើតមកជាមនុស្សយើងបានចេះធ្វើបុណ្យប៉ុណ្ណឹងសំណាងហើយអ្នកខ្លះមិនបានកើតជាមនុស្សទេណានៅជាសត្វនៅឡើយទេហើយយើងបានធ្វើបុណ្យប៉ុណ្ណឹងចាត់ទុកថាសំណាងរបស់យើងហើយកិច្ចឆោមនុស្សសបដិលាភោការបានចំពោះដោយជីវិតហ្នឹងគឺជាលៀបដល់ប្រសាគឺជាការកម្រណាស់បានកើតមកជាមនុស្សជាការកម្រការស្ដាប់ធម៌របស់សប្បុរសជាការក្រការត្រាស់ដឹងឡើងនៃព្រះពុទ្ធជាការក្រឥឡូវយើងបានជួបទាន់ព្រះពុទ្ធសាសនាបានស្ដាប់ធម៌របស់ព្រះអង្គហើយយើងបានធ្វើបុណ្យធ្វើកុសលទៀតគឺជាភ័ព្វសំណាងរបស់យើងណាស់អញ្ចឹងយើងបន្តបុណ្យកុសលរបស់យើងទៀតរហូតដល់ដង្ហើមចុងក្រោយទៅញោមណាថ្ងៃណាថ្ងៃណឹងចុះឥឡូវថ្ងៃនេះគឺយើងធ្វើបុណ្យបន្តទៀតសូមអនុមោទនាបានហើយប៉ុណ្ណឹងមកហើយបានហើយហើយតែយល់តែប៉ុណ្ណឹងទៅបានហើយធម្មតាបោះឆ្ងាញ់គេមិនដាក់ច្រើនទេប្អូនឯងណាគេដាក់ច្រើនយើងមិនដាក់តិចតិចអញ្ចឹងប៉ុណ្ណឹងចុះញាតិយើងណាណែសូមប្រម៉ែប្រមោលបុណ្យកសលកើតឡើងពីធម្មទានក្នុងឱកាសពេលនេះប្រគេនពុទ្ធគុណចាស់នឹងជូនញាតិយើងពិសេសបាសិកានួនទូចដែលមានបច្ចុប្បន្ននឹងជូនបុណ្យត្រេកអរក្នុងបុណ្យហើយសូមបុណ្យនឹងត្រត្រង់បាសិកាឲ្យមានបច្ចុប្បន្នយឺនយូរដាក់100ហ្មងឯង91ឯងដូចនៅពើងឡើយយើងនេះ6ជាងហ្នឹងហើយយើង6ជាងដូចចង់ទ្រិតទ្រោមកហើយយើងណានេះគាត់91នៅដូចធម្មតាដូចអឺក៏ទៅបន់យើងផ្សេងគ្នាអញ្ចឹងជូនបាសិកាថែមទៀតតាថែមបានក៏ថែមហ្នឹងហើយហើយជូនញាតិញោមទាំងអស់គ្នាសូមបន់ត្រត្រង់ញាតិញោមឲ្យមានសេចក្តីសុខសុខភាពល្អកុំចេះតែឈឺពេកខ្មាស់គេចាស់ហើយហ្នឹងហើយហើយសូមមកជួបប្រទេសនឹងពុទ្ធពរ4ប្រការយុវណ្ណៈសុខៈពលៈកំបីក្លៀងឃ្លាតឡើយយ៉ាងធម្មទេសនានិទ្ធិតារិកាសំដែងពធរទេសនានៅឱកាសពេលនេះក៏ដល់នៅស្ដីបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង